ចាក់ទៅបានដាក់ទៅវិញទៅហេអូអរិនដានហេអរិនណែមិនបានអរិនបងមកឡៅនេះមើលមិនបានបួរអរិនណាយបួរអរិនហេញោមម៉ាគូអរិនអត់ឲ្យពោះទេឲ្យចាក់វិញដឹងអត់ដឹងអត់អត់តែទេទេបាត់រៀនហងនៅតែមកឆាតាមដល់មកមោះត្រូវតែរៀនអត់ម៉េចមោះត្រូវតែរៀនថាមកអេមោះត្រូវតែរៀនថាមកមោះត្រូវតែរៀនឆាតាមកបើមិនរៀនថាមកកុំបួសនាំថ្ងៃចម្រៃសាសនាចឹងរៀនណាព្រះតនមោបៃចំណមោតាសាតលឺមើលបៃតងនេះវាយ៉ាងនេះស្ទះប្រែនេះចូលណាអើកាន់ហើយអាយុម៉ានហើយ2ឆ្នាំអត់ពីឆ្នាំនឹងពូចាប់ពូមែនេះទៅចាប់ពូមែហ៎ចាំណែទៅចាប់ពូមែ